bạn chính số bộ máy bóng bồn đừng cóគ្នាđể cho một cái channel bọc trong bạn ngày nay you bị nào vào bây giờ chia năm mới này đừng cóគ្នាở chơi install cầm thì hai cùng rong bỏ you bị nào vào bây giờ chia năm mới bộ máy bóng bồn đừng cóគ្នាở chơi install group cầm thì đừng ở để chia bị cả này video ta dương video ta chrome video ta vui dương cái này nâng bóng riêng thằng ở tới đầm bay ở quạt chơi thằng ở kia thằng đó đầm bay nơiក្នុង YouTube មានតែភាសាបោះជាភាសាអង់គ្លេសទេអញ្ចឹងយើងពិបាកអ្នកអត់ចេះអង់គ្លេសយើងពិបាកស្ដាប់អញ្ចឹងយុវជនអភិវឌ្ឍចៃជានឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះ install គ្រប់កម្មវិធីទាំងអស់ថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះ install កម្មវិធីមួយដែលមានឈ្មោះថា Photoshop នេះគឺសារ Photoshop ហើយ CC អូខេសារ Photoshop Photoshop ថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះតម្លើង Photoshop មួយដែលមានឈ្មោះថា Photoshop CC អូខេនេះសូវាគឺពុកម៉ែបងប្អូនមើលនៅក្នុងវីដេអូដើមរបស់យើងគឺខ្ញុំបានដាក់សូសនៅបានដាក់កន្លែង download សូសអូខេហើយបន្តទៅយើងចូលមកនេះយើងថាមើលពូកុំព្យូទ័ររបស់យើងបានប៊ីត64ឬមួយក៏32បើ64យក64អូខេហើយយកនេះ CC 2015ហើយយកពាក្យថា set up រកពាក្យ set up នេះឃើញទៅហើយចុចលើពាក្យ set up អូខេហើយយើងចុចនេះមកអូខេចាំវាបន្តិចសូមរងចាំវាដើម្បីយើងបានឃើញវាទាំងអស់គ្នាណាហើយយើងចេះទាំងអស់គ្នាឲ្យជួយ share ជួយ like ជួយ subscribe ដើម្បីអាប៊ូតុងក្រហមកន្លែងនេះហ៎កន្លែងនេះគេហៅថា subscribe ផងដើម្បីយើងផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកហើយនឹងបានវីដេអូថ្មីហើយកន្លងចិត្តទៅដល់ពួកយើងផងដែរព្រោះពួកយើងធ្វើវីដេអូហ្នឹងគឺក្នុងធ្លុងមួយគឺចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេះមិនមែនត្រឹមតែចង់រកលុយតែប៉ុណ្ណោះទេគឺចង់ឲ្យចេះទាំងអស់គ្នាផងដែរអូខេអញ្ចឹងយើងមើលទាំងអស់គ្នាណាถ้าใครใช้แต่ก็ผมชอบไปเยอะสิ่งนี้ก็มีแต่ส่วนที่ก็ได้เยอะช่องเดินทางก็มีแต่เยอะส่วนที่ส่วนที่ชอบมาเที่ยวชอบมาเที่ยวต่างๆภาษาไม่ว่าจะเป็นทางก็ใช้ไม่ใช่ไม่ใช่ไม่ยากที่ก็ฟิตที่เราไม่เลยแล้วก็ชอบไปเยอะโอเคได้เยอะจริงนี่คือเราได้ผลิตsystem itu sebenarnya oke dengan ini oke ada yang coba seperti install យើងត្រូវចាំថានៅពេលដែលយើងតម្លើង Photoshop ត្រូវចាំថារបស់ថាត្រូវតែបិទអ៊ីនធឺណិតបើសិនពុកម៉ែបងប្អូនអត់បិទអ៊ីនធឺណិតទេគឺពុកម៉ែបងប្អូនអាចចូលបានទេព្រោះតែនៅ SIM នេះបានថាវា load link ទៅដល់កន្លែងគឺពួកអត់ហើយត្រូវការស្វែងរកត្រូវការជួបជាមួយគ្នាគឺឲ្យបងប្អូនជំរាបដល់ខ្ញុំខ្ញុំទៅយកទីគឺយ៉ាងណាអូខេខ្ញុំយកទីនេះអូខេនេះគឺយើងបន្តទៅហើយយើងចុចcreate letter ហើយយើងចូលទៅមកអូខេហើយចុច set ហើយបងប្អូនហើយកន្លែង serial number នេះយើងដាក់មកដាក់ទៅដោយសារអីវាមិនហៅឲ្យ support ជាមួយនឹង order ទេដោយសារតែយើង serial number នេះវាជំនួសឲ្យ grade យល់ទេពេលយើងដាក់ grade ចូលយើងមិនដាក់ serial number ទេយើងអញ្ចឹងកន្លែងនេះយើងគ្រាន់តែដាក់ដើម្បីជួយលេខកាតអញ្ចឹងយើងដាក់មកដាក់ទៅឥឡូវឧទាហរណ៍ថាខ្ញុំដាក់លេខ1អូខេវាចេញលេខឲ្យនេះបើសិនពុកម៉ែបងប្អូនបើកអ៊ីនធឺណិតវានឹង connect ចូលទៅក្នុង Word វិញឆ្ងាយយ៉ាងម៉េចកុំជឿខ្ញុំបិទអ៊ីនធឺណិតទៅនេះវាយកអ៊ីនធឺណិតទេបញ្ចូលអ៊ីនធឺណិតវាឲ្យយើងប្រើបាន7ថ្ងៃ private security វាទុកឲ្យយើង7ថ្ងៃអញ្ចឹងណាអូខេអញ្ចឹងយើងចុចទៅទៀត connect later
នេះកន្លែងកម្មវិធីយើងត្រូវថ្លៃយើងចុចខ្វះចុចពី install ទៅពីការស្រេចឲ្យកន្លែងនេះកន្លែងដែលយើងត្រូវយកកុំព្យូទ័រយក program ហ្នឹងយកទៅដាក់នៅណាប៉ុន្តែនេះវាដាក់ឲ្យស្រាប់ហើយគឺនៅក្នុង drive C program file ហើយពួក Adobe ហើយចុចពីថា install ចុចពីថា yes អូខេយើងរងចាំទាំងអស់គ្នាកន្លែងនេះវារងចាំទាំងអស់គ្នាហើយយើងទៅគឺថាទៅយើងយើងចាំតាមការកន្លែងនេះទៅមកខាងខាងនេះអូខេគឺថា great នេះទៀតនេះgreat នេះគេហៅថា great នេះគឺជាគោលរបស់ Photoshop របស់ទៅនេះ support ឲ្យយើងធ្វើទាំងអូខេអូខេវាស្មើនឹងភាសាសេរីមិញប៉ុន្តែយើងមានសេរីហ្នឹងទេវាមានតែគ្រូតែគាត់គេគឺមានលក្ខណៈផ្សេងទៀតចាំរំចាំតិចចាំអានេះវាពេញយើងនឹងគឺភាសាគឺព្រឹកចាំអូខេវាជិះពេញខ្ញុំរំចាំទៅខ្ញុំចាំនេះពេញពុកម៉ែបងប្អូនគឺទាំងអស់នេះចូលទៅក្នុងមួយចានេះ CC ទៅប្រើចូលយើងទៅនេះជាសិទ្ធិនេះកុំដល់របស់ខ្ញុំគឺមានតារាងកម្មវិធីឲ្យអស់ហើយប៉ុន្តែខ្ញុំចង់តារាងឲ្យពុកម៉ែបងប្អូនមើលម្ដងទៀតអញ្ចឹងណាគេនៅពុកម៉ែបងប្អូនអត់ចេះអញ្ចឹងយើងចេះទាំងអស់គ្នាទៅយើងមានអីស្គាល់ចែកគ្នាទៅពីព្រោះតែយើងចេះទាំងអស់គ្នាក៏វាមានលក្ខណៈងាយស្រួលដែរយើងចូលចិត្ត share គ្នាពុកម៉ែបងប្អូនមានចំណុចអីអាចឆ្លងទៅสู่ខ្ញុំ account Facebook ខ្ញុំគឺមានខាងក្រោម Facebook របស់ខ្ញុំជួយ add Facebook ខ្ញុំផងនេះរូបខ្ញុំផ្ទាល់នេះអូខេជួយ add មកខាងខ្ញុំផងអញ្ចឹងយើងអានគ្នាអូខេនេះយើងចុចឡានមកសូមរងចាំវាបន្តិចយើងនឹង load ទៅដល់កន្លែងវានៅពេលនេះឧទាហរណ៍ថាបើសិនវាអត់ចេញនៅលើអេក្រង់យើងចូលកន្លែង start ហើយយើងចូលនេះ CC15 យើងអាចទាញវាចេញមកក្រៅបានអូខេនេះដល់ពេលដែលយើងអត់ទាន់មាន crack វាចេញអញ្ចឹងណាព្រោះយើងចុចពី letter យើងប្រើបាន7ថ្ងៃប៉ុន្តែខ្ញុំអត់ចង់ចុចទេខ្ញុំបិទវាវិញដល់ខ្ញុំមាន crack củaវាអញ្ចឹងខ្ញុំអត់ផ្ដល់លេខច្រើនទេមកឥឡូវយើងចូលទៅក្នុងនេះពាក្យថា crack នេះអូខេយើង copy crack នឹងមកចុច control ចុច copy មកចុច copy បន្តមកទៀតយើងចូលទៅក្នុង Photoshop របស់យើងហ្នឹងហើយយើងចុចទៅពី property ហើយយើងយកទៅ open file location ហើយ crack ហ្នឹងគឺយើងត្រូវទៅធ្វើហើយពពួក order អត់មានខ្ញុំបងប្អូនបាក់ច្រើនទេពួក order គឺតម្លៃដូចគ្នាទាំងអស់យល់ទេ copy crack ចឹងដាក់ដូចគ្នាទាំងអស់ហើយ copy ដាក់មកនេះផាសមកអូខេផាសវាចេញជានេះហើយយើងយកនេះមកអូខេហើយយើងយកពេលថា continue អូខេហើយយើងបិទវាបានហើយយើងចុចពេលថា apply ចុចពេលថា continue ចុចពេលថាអូខេហើយយើងបើកមើលហើយវា full ហើយអូខេនេះ full ហើយឃើញបងប្អូនទាំងគ្នាឃើញនេះ CC Photoshop CC អូខេ2015អញ្ចឹងវា full ហើយនេះគឺកម្មវិធី full ហើយយើងចូលទៅមើលមកវា full ហើយសម្រាប់ចាំតិចអូខេនេះគឺកម្មវិធី Photoshop CC ហើយខ្ញុំមានមេរៀនបង្រៀននៅកម្មវិធីនឹងទៀតមានមេរៀនបង្រៀនណាតែយើងបង្រៀនពី basic មួយតេតងជាមួយនឹងកម្មវិធីហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយ subscribe និង like ផងដើម្បីទទួលបានវីដេអូថ្មីហើយបើនេះជួយ share ផងទៅជួយ share ហើយ like ផងហើយ comment ផងបើសិនមានកុំចំណុចខ្វះខាតកន្លែងណាជួយ comment ផងព្រោះអីខ្ញុំអ្នកធ្វើគឺវាអត់ល្អអត់ខ្ចោះទេអូខេណាអរគុណច្រើនអរគុណសង្ឃឹមថាយើងនឹងជួបទាំងអស់គ្នា